សម្រាប់បងប្អូនដែលចូលចិត្តហូបក្តាមឬក៏បងប្អូនប្រកបមុខរបរអ្នកលក់ក្តាមជ្រក់ក្តាមប្រៃម៉ាក់សុកជាមានក្តាមលក់រៀងរាល់ថ្ងៃតែម្ដងនិយាយទៅមួយឆ្នាំទល់មួយឆ្នាំអញ្ចឹងព្រោះបងស្រីម៉ាក់សុកជាគាត់គឺជាហៅថាអ្នកលក់ក្តាមតាំងពី4 10ឆ្នាំមុនម្ល៉េះបងប្អូនក៏លក់នៅផ្សារនេះមាសអញ្ចឹងហើយក្តាមគាត់ភាគច្រើនគឺជាក្តាមស្រែក្តាមបឹងមិនមែនជាក្តាមស្រែទេមួយវិញទៀតខែនេះចាប់ដើមខែក្តៅអញ្ចឹងទៅទឹកស្រកហើយគឺក្តាមសម្បូរខ្លាំងមែនតែនតែម្ដងហើយថាវាធំធំហើយវាមកតែវាខ្លាញ់ច្រើនអញ្ចឹងមួយវិញទៀតក៏គាត់មានលក់ផ្លែកង្កែនផងដែរហើយកង្កែនរបស់គាត់គឺកង្កែនដាំខ្លួនឯងគាត់មានចកានៅថ្មពូនកង្កែនធម្មជាតិមិនមានជាតិគីមីស្អីទេបងប្អូនហើយក៏មិនមែនជាកង្កែនរបស់នាំចូលដែរអញ្ចឹងបងប្អូនដែលតាមដានក្នុងវីដេអូខ្ញុំវគ្គមុនប្រកាសជាឃើញដែលខ្ញុំទៅចកាគាត់កាញ់ខ្ញុំមកលើកមុនអញ្ចឹងណាហើយកង្កែនរបស់គាត់1គីឡូទៅ3000 3000បងប្អូនគឺធូរថ្លៃខ្លាំងមែនតើហើយថ្ងៃនេះផងដែរម៉ាក់សុកជាមានរឿងមួយចង់ចែកម្លែកបងប្អូនគឺផលិតផល Cushion Miss Lady បងប្អូនហើយម៉ាក់សុកជាប្រើជារៀងរាល់ថ្ងៃគឺល្អខ្លាំងមែនតែនជាប្រភេទ Cushion បិទបាំងស្លាកស្នាមបានល្អយើងគ្រាន់តបតែស្ដើងតាំងស្រាស្រាលបងប្អូនចេញមកស្បែកមុខសភ្លឺរលោងម៉ត់តាមបែបកូរ៉េថែមទៀតផងនិយាយទៅម៉ាក់សុកជាចូលចិត្តប្រើខ្លាំងមែនតែនមិនថាទីណាឬក៏ចូលរួមកម្មវិធីទេខ្ញុំប្រើជារៀងរាល់ថ្ងៃអញ្ចឹងអញ្ចឹងហើយបើសិនបងប្អូនចាប់អារម្មណ៍អាចឆាត់ចុះពេកគាត់បានហើយមុខម្ហូបខ្ញុំថ្ងៃនេះផងដែរមុនដំបូងឡើយខ្ញុំមានបំណងថាស្ងោរស្ពៃជាមួយប្រហិតត្រីឆ្លាតបងប្អូនមកតែខ្ញុំរវល់ជួយធ្វើការងារបងខ្ញុំនៅផ្ទះខាងមុខដល់ពេលខ្ញុំត្រឡប់មកវិញក៏ឪពុកខ្ញុំក៏ទៅផ្សារគាត់ទិញត្រីស្លម្ជូរប៉ុន្តែគាត់ទិញត្រីអត់បន្លែអញ្ចឹងហើយខ្ញុំចាំបាច់ទៅផ្សារតាមក្រោយគាត់ម្ដងទៀតខ្ញុំទៅទិញបន្លែស្រាប់ទៅដល់ផ្សារបងប្អូនអើយខ្ញុំឃើញអាម្ទេសអាចសัตว์ល្អៗខ្លាំងមែនតើអញ្ចឹងហើយខ្ញុំនឹកឃើញលីងប្រហុកមួយមុខទៀតបន្តមកទៀតខ្ញុំទិញពងទា10គ្រាប់ព្រោះខ្ញុំឃើញពងទាល្អទោះបីជាគ្រាប់ទូចៗក៏ដោយមិនជាអ្វីទេព្រោះខ្ញុំដឹងថាពងទាស្រែអញ្ចឹងគេឲ្យស៊ីទៅស្រូវហើយតម្លៃ10គ្រាប់តែ3000ទេអញ្ចឹងហើយក៏ខ្ញុំទិញ10គ្រាប់ឲ្យសុកជាញ៉ាំហ្មងទៅហើយព្រោះអីសុកជាទុកចិត្តលើគាត់ណាអារបស់ក្រៀមក្រៀមពងមន់ពងទារបស់ក្រៀមក្រៀមសាច់គោសាច់ជ្រូកលេខ1មុខរីកដូចក្របជីនៅពេលដែលខ្ញុំធ្វើឲ្យគាត់ញ៉ាំដងៗប៉ុន្តែទៅធ្វើត្រីតមួយថ្ងៃពីរថ្ងៃចុះគ្នាមុខជូរដូចក្រូចឆ្មាអញ្ចឹងហើយនេះខ្ញុំកំពុងតែផ្សំគ្រឿងសឡមជូរខ្ញុំយកក្តាមពីកន្លែងបងខ្ញុំតិចទៅហើយនឹងខ្ពឹសដែលគាត់យកទៅនំពេញនឹងឯងហើយនេះជាបន្លែតាគៀតដែលខ្ញុំយកសឡជាមួយអញ្ចឹងខ្ញុំគិតថាបងប្អូនមួយចំនួនដែលរស់នៅតាមជនបទប្រកាសជាស្គាល់តែបើសិនបងប្អូនរស់នៅទីក្រុងខ្ញុំមិនជឿជាក់ថាបងប្អូនស្គាល់ទាំងអស់ទេព្រោះបន្លែតាគៀតគឺជាបន្លែមួយយ៉ាងដែលដុះដោយខ្លួនឯងដោយមិនមានអ្នកណាដាំទេវាដុះតាមវាស្រែវាស្រូវហើយនៅពេលយើងចង់សឡមជូរដាក់បន្លែតាគៀតយើងត្រូវដឹងតិចនិចក្នុងការស្លដែរតាស្រួលមិនស្រួលវាល្វីងឬក៏វាលមាស់ក៏ដូចតែផ្លែត្រាវនឹងឯងបងប្អូនអើយបន្ទាប់ពីខ្ញុំផ្សំគ្រឿងសឡមជូរហើយចឹងទៅខ្ញុំទុកឲ្យម្ដាយមីខ្ញុំស្លខ្ញុំដើរទៅរកផ្លែឲ្យទ្របពុកញងដោយសារតែខ្ញុំទៅផ្សាររត់បានចឹងហើយមិនចាំបាច់ដើររកតាមផ្ទះចិត្តខាងដាក់ទ្របពុកញងលីងប្រហុកហ្នឹងព្រោះអីខ្ញុំនៅឥណ្ឌាខ្ញុំមិនដែលមានបានប្រហុកលីងដាក់ទ្របពុកញងទេអញ្ចឹងហើយនៅស្រុកខ្មែរខ្ញុំចង់ញ៉ាំចង់បានខ្ញុំចិត្តដើររសុំគេសុំនោះទៅតបានប៉ុន្តែពេលដល់បេះចឹងទៅក៏មិនហ៊ានបេះវាគេច្រើនដែរព្រោះអីនឹកឃើញថាខ្លាចចិត្តគេផងឯផងចឹងក៏បេះតិចតួចពេលមកដល់ផ្ទះក៏ខ្ញុំចាប់ដើមលាងបន្លែចឹងទៅបន្លែខ្ញុំមានបន្លែទ្រាប់មានបន្លែតសក់ហើយនឹងបន្លែទ្របស្រួយបងប្អូនគឺល្អខ្លាំងមែនតើនិយាយទៅរបស់ស្រែស្រែសុតសុតហ្មងខ្ញុំទិញអ្នកស្រែផ្ទាល់ផ្ទាល់ហ្មងហើយងាកមកមើលពុកខ្ញុំនឹងសុកជាបងប្អូនគាត់ជួយជាកឹះខ្សាំងនឹងឯងនិយាយទៅកសាំងហ្នឹងគឺខ្ញុំឲ្យសុកជាធ្វើទេប៉ុន្តែដោយសារសុកជានឹងស្កឹះខ្សាំងអត់ចេញសោះអញ្ចឹងហើយពុកខ្ញុំក៏ទឹះភ្នែកក៏គាត់មកជួយអញ្ចឹងហើយខ្ញុំនេះវិញក៏ញាប់ដៃញាប់ជើងដែរចិញ្ច្រាំទៅជ្រូកឲ្យលឿនអញ្ចឹងដោយសារតែម្ដាយមីងខ្ញុំគាត់ចង់ថ្ងៃសិលអញ្ចឹងហើយក៏គាត់ចង់វិសាប្រហុកលេងដែរមួយវិញទៀតនៅពេលដែលខ្ញុំកំពុងតែចិញ្ច្រាំប្រហុកនោះបងប្អូនហើយហ្វេនសុកជាមកទាំងតូចទាំងធំមកម្នាក់ម្នាក់សិតតែមានកដោឲ្យសុកជាតែអាហ្វេនខ្លះមកអត់ទៅផ្ទះវិញនៅចាំសុកជាលេងជាមួយសុកជាតែម្ដងអញ្ចឹងហើយសុកជាក៏អត់ចង់ទៅសៀមរាបទេប៉ុន្តែខ្ញុំនេះដោយសារតែមានការងារដែលបងប្អូនហៅទៅធ្វើនៅសៀមរាបអញ្ចឹងខ្ញុំចាំបាច់ត្រូវទៅប៉ុន្តែខ្ញុំទៅសៀមរាបក៏ទៅអត់យូរទេប្រហែលជាមួយអាទិត្យខ្ញុំត្រឡប់មកវិញហើយបន្ទាប់មកទៀតក៏ខ្ញុំត្រូវឡើងទៅពេញដែរដោយសារតែខ្ញុំមានការងារមួយចំនួនហើយខ្ញុំក៏សូមអភ័យទោសដល់ម្ចាស់ brand ដែលខលហៅខ្ញុំទៅភ្លាមៗខ្ញុំអាចអត់ទៅបានទេព្រោះពេលខ្លះអញ្ចឹងទៅខ្ញុំគិតថាការងារដូចជាលុយកាក់ខ្ញុំអាចរកបានប៉ុន្តែម្ដាយខ្ញុំគឺខ្ញុំរត់បានណាមួយគាត់ចាស់គាត់វែងច្រើនទៅខ្ញុំចង់យកពេលវេលានៅជាមួយគាត់ថែទាំគាត់ឲ្យបានច្រើនជាងនឹងព្រោះខ្ញុំនៅមួយគាត់មិនបានច្រើនបានទេព្រោះខ្ញុំទៅស្រុកឥណ្ឌាវិញបើសិនជាមិនទៅក៏ពិបាកដែរបងប្អូននេះជាឱកាសល្អដែលខ្ញុំថែទាំគាត់ចឹងណាហើយនេះប្រហុកលីងខ្ញុំឆ្អិនល្មមប៉ុន្តែនៅពេលដែលខ្ញុំបានលីងប្រហុកហ្នឹងខ្ញុំអត់បានដាក់ម្ទេសផ្លោកឲ្យមើលទៅពណ៌ស្អាតទេដោយសារខ្ញុំចង់ដាក់ម្ទេសឯសាតកាលណាយើងដាក់ម្ទេសផ្លោកទៀតចឹងទៅវាហឹរខ្លាំងញ៉ាំអត់កើតទេហើយនៅពេលដែលប្រហុកលីងឆ្អិនហើយចឹងទៅខ្ញុំអត់បានញ៉ាំផ្ទះខ្លួនឯងទេខ្ញុំញ៉ាំនៅផ្ទះម្ដាយមីងខ្ញុំដើម្បីជុំគ្នាចឹងណាអូខេបងប្អូនសូមអញ្ជើញឆ្ងាញ់ជាមួយខ្ញុំហើយមុខម្ហូបខ្ញុំថ្ងៃនេះគឺរបៀបងាយងាយស្រួលៗតាមបែបសុកសែអញ្ចឹងណាហើយវីដេអូខ្ញុំថ្ងៃហ្នឹងក៏មានប៉ុណ្ណឹងដែរអរគុណច្រើនបងប្អូនដែលស្រឡាញ់ចូលចិត្តជូនពរបងប្អូនឲ្យមានសុខភាពល្អសំណាងល្អរកស៊ីមានបានដល់គ្នាអរគុណហើយ។